អ្នកនាងជួបខ្ញុំបាទទៅហើយ Lina Football បាទនៅខ្ញុំធ្វើជ្រីវាបាទជ្រីគេហៅជ្រីហើយយើងកំពុងតែលាបទៅណប់វាអូពណ៌ខ្លាំងមែនតើលាបតែមកទឹកឯងឡើងពណ៌ឯងឡើងចង់មកវែកតែអ្វីដែលគេគឺម្ចាស់គេពេញចិត្តគេចង់បានអញ្ចឹងចាំលៀបពេញក្រោយទៀតមកចាស់គេមើលលេងតាំងម្ដងមើលណាកប់ស្រីមកស្រាយឡើងអាកន្លែងស្រាយឡើងចាញ់ខ្លំហើយណាលៀបមកឡើងខ្លាំងហើយទៅជាឈើចាស់ល្អមួយនឹងឈើយ៉ាងខ្ចីតែយើងលៀបថ្នាំវាចេញមកវាទៅជាឈើចាស់មកតែនេះជាអ្វីដែលម្ចាស់គេចង់បានអញ្ចឹងបើគេចង់ទឹកធម្មជាតិប្រហែលហើយយើងមិនចាំលុយពណ៌វាទេបាញ់តាមដំណើរវាទៅតាមសាច់ថ្នាំធម្មតាទេនឹងអ្នកទាំងអស់គ្នាអ្នកដែលចូលចិត្តទស្សនានៅវីដេអូនេះកុំភ្លេចជួយ Subscribe នៅ Channel នេះផងដើម្បីបានចំណេះដឹងថ្មីៗទាក់ទងទៅនឹងរឿងថ្នាំប្រើប្រាស់ថ្នាំជាមួយនឹងឈើនឹងអ្នកដែលត្រូវការជួសជុលគ្រឿងសង្ហារឹមចាស់ចាស់អីត្រូវការបាញ់ថ្នាំឡើងវិញអីអាចទៅអ្នកទាំងអស់មកលេខទូរស័ព្ទរបស់ខ្ញុំបាននៅខាងក្រោមវីដេអូនឹងតាមដងខ្ញុំដាក់ហើយលេខនឹងគឺបើ24ម៉ោងឬ24ម៉ោងណែអ្នកទាំងអស់អ្នកទាំងអស់គ្នាតោះថាអូឥឡូវយើងមិនតាន់ប្រកាសបាញ់ឆ្នាំទេអាច Subscribe នៅ Channel នឹងបានហើយចាំឈ្មោះ Channel នឹងផងតែបើសិនជាយើង Subscribe ទៅល្អពីព្រោះវីដេអូខ្ញុំផុសរៀងរាល់ថ្ងៃថ្ងៃណាមួយយើងត្រូវការបាញ់ឆ្នាំបាញ់អីអាចតំណាងមកខ្ញុំបានត្រូវការជួយជុលគ្រឿងសង្ហារឹមចាស់ចាស់អីអាចបាញ់អាចតំណាងខ្ញុំបានហើយទូរស័ព្ទខ្ញុំគឺដាក់នៅខាងក្រោមវីដេអូហ្នឹងតែម្ដងជួយ Subscribe ទុកទៅដើម្បីកុំឲ្យពិបាករកជើងឆ្នាំណាហូឡើយបាក់រកជើងឆ្នាំណាត្រូវការជួសជុលបាញ់ឆ្នាំឡើងវិញអីរបស់ចាស់ចាស់អីហ្នឹងពីព្រោះឈើវាស្រួលអញ្ចឹងអ្នកទាំងអស់គ្នាឈើដោយសារតែឈើចេះនៅពេលដែលយើងបកឆ្នាំបកអីឆ្នាំចាស់ទៅវិញយើងវាយឆ្នាំបកអីគឺឡើងថ្មីវិញតែម្ដងវាដូចយើងទិញមកថ្មីអញ្ចឹងបើប្រេះបាយអីយើងបិទទៅតាមវិធីរបស់ជាងមួយមួយខ្លះគេប្រើកាវនីឈ្មោះខ្លះគេប្រើកាវ502ខ្លះគេប្រើដីបៀអីចឹងទៅដាក់តាមជំនាញជាងមួយមួយតែសម្រាប់ខ្ញុំកាវនីឈ្មោះក៏ប្រើកាវ502អាកាវវិជាសាស្ត្រហ្នឹងក៏ប្រើទាំងអស់អីវិធីរបស់ខ្ញុំបិទខុសគេខ្ញុំចូលចិត្តប្រើសាឡៃវាជាប់ជាងក៏ទៅឈើវាអត់ហើវាអត់ប្រេះឯទៀតណាចូលទៅទស្សនាវីដេអូរបស់ខ្ញុំមុនមានច្រើនមែនតើសម្រាប់ការគូកញ្ចៅការលេងពណ៌បាញ់ឆ្នាំបាញ់ស្អីស្អីណាអាចចូលទៅក្នុងវីដេអូរបស់ខ្ញុំទាំងអស់ក្នុងនេះនេះក៏ខ្ញុំបង្ហាញមួយអ្នកទាំងអស់គ្នាគាត់ថាឈើហ្នឹងវាសអញ្ចឹងមានម្ចាស់គេចង់បានវាខ្លំអញ្ចឹងយើងក៏តម្រូវតាមចិត្តម្ចាស់គេលៀបទៅឡើងពឹបមកអាហ្នឹងអាស្រ័យទៅលើយើងលេខពណ៌វាដែរបើពណ៌បើយើងលេខមកវាអត់ក៏អត់ឡើងដែរមិនទឹកតែយើងចេះលាយវាដែរពណ៌ហ្នឹងហើយសម្រាប់ពណ៌ហ្នឹងចាំខ្ញុំ
បង្ហាញដល់ទាំងអស់គ្នានៅវគ្គក្រោយក្រោយទៀតចំពោះវីដេអូក្រោយក្រោយទៀតដែលយើងត្រូវលាបពណ៌វាយ៉ាងម៉េចដើម្បីលាបវាឲ្យចេញមកឃើញឈើចាស់ល្អតែសាច់ឈើនេះក៏វាយ៉ាងចាស់ដែរអ្នកទាំងអស់គ្នាមិនខ្ចីណាស់ណាទេបាទហើយយើងបន្ថែមពណ៌វាខាងក្រៅថែមទៀតហើយយើងត្រូវលាបវាខាងក្រៅថែមទៀតដើម្បីឲ្យវាស៊ីគ្នាជាមួយនឹងអាតីយើងខាងមុខឡើងអញ្ចឹងណាអ្នកដែលត្រូវការមើលធ្វើផ្ទះធ្វើអីបន្តិចតែចូលមកទស្សនាវីដេអូហ្នឹងមកដើម្បីដឹងពីរបៀបជាងធ្វើផ្ទះខ្លះមើលមើលអ្នកអរគ្នាកន្លែងស្រាយមិញលៀបពឹបស្រាយចង់ចង់បើក្លំនឹងចាំកន្លែងស្រាយស្រាយនឹងចាំលៀបវាមកទឹកទៀតអូនកន្លែងស្រាយស្រាយនឹងលៀបវាមកទឹកទៀតណាហើយតំណពេលនេះយើងចង់លាយឲ្យវាជាប់ល្អបើ BU ក៏បាន NC ក៏បានតែសម្រាប់ខ្ញុំចូលចិត្តប្រើ BU ច្រើនជាងព្រោះ BU វាប្រភេទថ្នាំល្អដែលយើងលាបនៅលើសាច់ឈើទៅឈើវាអត់បើតវាបើតដែរវាបើតតិចតែបើ NC គឺប្រភេទថ្នាំតំណពេលPU នេះក៏ជាប្រភេទថ្នាំតំណពេលដែរព្រោះថាអញ្ចឹងយើងលាបទៅសាច់ឈើវាបើចូលអស់ហ្មងបើទឹកថ្នាំនឹងចូលហ្មងបើស្ងួតស្ងួតខ្លាំងហ្មងចឹងព្រោះយើងលាបច្រើនទឹកចុះថ្នាំបន្តិចតែសម្រាប់យើងលាប PU វិញគឺអត់អីយើងលាបតែ3ទឹកអីបានឡើងឡើងឡើងភ្លឺហ្មងសំខាន់លើការខាត់របស់យើងបន្ថែមទៀតហើយអរគុណចំពោះការតាមដាននៅវីដេអូនេះហើយចាំមើលមានវីដេអូក្រោយៗល្អៗចាប់ខ្ញុំបង្ហាញដល់អ្នកទាំងអស់គ្នាទៀតអរគុណចំពោះការតាមដាននៅទស្សនានៅវីដេអូនេះហើយកុំភ្លេចជួយ Subscribe នៅ Channel នេះផងដើម្បីទទួលបានវីដេអូថ្មីៗជាប្រចាំតទៅនឹងចំណេះដឹងគ្រឿងឆ្នាំរឿងរឿងឈើគ្រឿងសង្ហារឹមអីហ្នឹងអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត